ថ្ងៃនេះអត់ខាតជើងទេបងប្អូនទាំងអស់គ្នាមកញ៉ាំអាហារហើយតកែហាងគេមកសុំសេហ្វីជាមួយយើងទៀតមិនថាតែសុំសេហ្វីឯងបានព្រីមកហូបមកមុខពីរមុខបីមុខជូនយើងទៀតអូថ្ងៃនេះដល់កោឲ្យបងប្អូនអើយថ្ងៃនេះខ្ញុំហេងហេងហ្មងណាបានប្អូនស្រីចាញ់លុយឲ្យថ្ងៃនេះអរគុណប្អូនស្រីចាញ់លុយឲ្យថ្ងៃនេះតកែហាងគេព្រីមកហូបប្រហែលមុខឲ្យទៀតយេយ៉ាងនេះខ្ញុំបន់ម្លេះហើយថ្ងៃនេះធ្វើបន់ឲ្យមកញ៉ាំអីបន្តិចជាមួយប្អូនថ្លៃនិងបងថាអ่าបងបងបកើច្រឡំអឺមានគេហ្វ្រីហ៎បងប្អូនណាថ្ងៃនេះហូបមូកថាមកឈុតតកែហាងស្គាល់បុគ្គលិកនៅហ្នឹងក៏ស្គាល់អើយអត់ចេះដាច់ពោះហ៎ព្រីកឡនតនស្រែមកចានបាទយ៉ាព្រីក្ដាមស្រែព្រីក្ដាមស្រែយើងមកចានទៀតជាមួយកឡនតនបាទព្រីមកជូទៀតបាទនេះបាទមកជូព្រី3មុខដល់ក៏ប៉ុន្តែមិនមែនព្រីគ្រប់តុកគ្រប់កញ្ចុះទេចាត់កញ្ចុះផ្សេងខេកខេងគេអង្គចាត់ទេព្រីឲ្យតែខ្ញុំទេអរគុណច្រើនមែនសួស្តីបងប្អូនអរគ្នាដោបរិយាកាសមកញ៉ាំក្តាមស្រែមុខថាតាមបែបវាសែម្ដងមើលប៉ុន្តែនេះមានកន្លែងតន្ត្រីច្រៀងលេងមានកញ្ចុះមានអីហំហានណានេះនៅខាងគេហៅថាខាងបឹងត្រាវខាងសកកងមាសយើងណាបាទខ្ញុំទៅហួសមកហួសអត់ដែរបានចូលទេថ្ងៃហ្នឹងធ្វើបនចប់ពុយរាល់ហើយចូលឈៀងចូលញ៉ាំអីបន្តិចបាទជាមួយនឹងប្អូនប្អូនថ្លៃនឹងប្អូនបង្កើតអីចឹងណាចង់ញ៉ាំអីលក្ខណៈតិចតួចជាមួយគ្នាហើយម៉ាក់ហ្នឹងឲ្យសម្រាប់នៅផ្ទះកងម៉ាតាយាយសិនបាទតោះឥឡូវទៅជាមួយខ្ញុំបងប្អូនគ្នាអីតំណងមែនតែនហាងហ្នឹងឈ្មោះអីអូនហាងឈ្មោះអីគេហាងហ្នឹងឈ្មោះអីគេក្តាមស្រែអីគេក្តាមស្រែពូរាជកូដុតណាអូបងប្អូនអាចមកបានណានេះនេះផ្លូវចូលមកបាទមាន KTV ទៀតណាបាទអាអូននេះមុនហ្នឹងខ្ញុំទៅចែកណយការវីដេអូមុនស្គាល់ខ្ញុំជួយលើកកោបានមកបេតំណងស្គាល់ខ្ញុំបងប្អូនឥឡូវបានជួបហើយឈាមចូលញ៉ាំໄວនឹងហាងនឹងតិចបាទតាមបែបស្រុកស្រែចកាហួរណែតែបរិយាកាសអែមមែនតែនបាទបរិយាកាសអែមមែនតែននេះបាទអានេះទឹកសុបគេមូកថាបាទមានបកាមានសាច់គោមានទឹកជ្រលក់តៅហ៊ូជាមួយទឹកកោះកង់អស់ហើយនឹងបាទនេះបាទមិញយកទឹកគុនមកផងនេះបាទនេះមានទឹកទឹកគុនពុយមួយសាប់តាមអីដាក់ឲ្យទៀតឲ្យធីបលាសគុនទីតាមទៅបាយកាសមើលបងប្អូនហូបមូកថាតាមវាស្រែដងមើលបាទអែមប៉ុណាទឹកសុបបាទនេះចាំខ្ញុំអូទឹកសុបជូមើលមើលព្រីមកជូមកចានទៀតអ្នកព្រីទៅណាមកអ្នកព្រីសិនគឺថាព្រីឲ្យតាកញ្ចុះហ្នឹងឯងអូនអូនមើលមើលនេះយីគេថាម្នាក់ឈ្មោះថាអានេះព្រីឲ្យបងឯងហើយឮថាព្រីឲ្យតាតបងហ្មងព្រីឲ្យគេឲ្យគួយមួយគួយមួយស្គាល់ហ៎អេហើយបើយកគេអន់ចិត្តណាហើយស្គាល់ពូយូរនៅមកថ្ងៃហើយស្គាល់ទៅពីខែក៏ពីខែអរគុណអូយ៉ាអូយ៉ាអូវីដេអូឃើញអេក្មួយម្ចាស់ហាងបងប្អូនណូណូជួយយកគាត់អូនេះក្តាមស្រែពិតទៅអូនណាក្តាមស្រែបងប្អូនណាក្តាមស្រែអីយ៉ាអឺឡើងដល់ជក់ចិត្តដិតអារម្មណ៍ពេកតំណងបាទនេះអូ
អែមគិតពីមូកថាតាមក្រុងមកមូកថាតាមវាសែម្ដងឲ្យផ្លែកពួកចិត្តដិតអារម្មណ៍និយាយភាសាក្នុងចិត្តធ្វើក្នុងកៅហ្នឹងបាទជាមួយបងនិយាយបានជួបគ្នាទេបាទបាទជាមួយអធិស្ឋានបងប្អូនអូតំណងក្តាមសែដាក់ផ្លាច់ហ្នឹងជួចចិត្តរបស់សែសែបងប្អូនណាយកចេញមុនដល់កនេះអែមងអសាក់មកនេះមើមកនេះមិនមកនេះទេមកសាយមិនមកសាយយើងមិនមកសមត់មកសាយយើមកតាមមកដែរមកនេះមានអីទេមកនេះស្ងាត់ព្រីអ្ហ៎ព្រីអឺវិញនេះក៏ឆោតមែនអ្ហ៎អបអរយកចោលចឹងនេះដាក់ចោលមួយគ្រីមួយទៀតអ្ហ៎អូបាទចាចាម្ចាស់ហាងសុំសេហ្វីកាន់សមហ្នឹងទីតាំងទីតាំងទីហានវាហាងតាមអីនេះតែចាមុខខ្ញុំមកក្រចាមុខតាំងពីម៉ោង4ដល់1តាំងចាអើយអូយណែលោកហើយអត់ជួយចាំបងគាត់ហ្នឹងតែគាត់ងាញ់មិនស្គាល់ខ្ញុំញ៉ៃមកខ្ញុំភ័យតាអូនវាហៅបងបងណានេះបងប្អូនមកញ៉ាំនេះព្រីតាំងពីមជូកឡនតនសែនេះអូម៉ាច់ហ្នឹងចាំបងគាត់មើលចូលលុយមើលរហូតតាមមកគាត់ញ៉ាំនោះតែជួយគ្នាបាទតលនតនបងប៉ងព្រីដោយតកែហាងអរគុណណាស់ចាក្តាមស្រែនៅនៅទីក្តាមស្រែនៅខាងភូមិអីហេភូមិសុកេនសុកកងមានខាត់ពំចាបងប្អូនឆ្លងកាត់ទៅចូលមកញ៉ាំបានមានមុខថាមានមហូបគ្រឿងក្លែមចម្រុះច្រើនមុខហ៎ម៉ាក់អែមមាន KTV ទៀតហ៎ KTV ជ្រៀងលេងទៀតអូយដល់កបាទមកសែតហូបមុខថាមកឈុតតកែហាងស្គាល់បុគ្គលិកនៅហ្នឹងក៏ស្គាល់អើយអត់ចេះដាច់ពោះហ៎ព្រីកឡនតនស្រែមកចានបាទយ៉ាព្រីក្តាមស្រែព្រីក្តាមស្រែយើងមកចានទៀតជាមួយកឡនតនបាទព្រីមជូទៀតបាទនេះបាទមជូព្រី3មុខដល់ក៏ប៉ុន្តែមិនមែនព្រីគ្រប់តុកគ្រប់កញ្ចុះទេចាត់កញ្ចុះផ្សេងខិតឃើញគេអន់ចិត្តព្រីឲ្យតែខ្ញុំទេអរគុណច្រើនមែនទេបងប្អូនបងប្អូនគ្នាកឡនតនស្រែបងប្អូនព្រីដោយម្ចាស់ហាងផ្ទាល់បាទគាត់ថាកូនគាត់ក្មួយគាត់ស្គាល់គាត់ព្រីនេះព្រីនោះឲ្យដល់ក អែមងខ្លាញ់គាត់បងប្អូនមានកញ្ចក់មានអីចំណងបាទវាស្រែវាអីត្រូវការមកបានបាទទីតាំងប្រាប់ចឹងបាទជួយប្រម៉ូតឲ្យតិចហ៎ខ្ញុំមិនមែនតារាល្បីខាងប្រម៉ូតអីទេគាត់ថាយើងគេមានទឹកចិត្តដែរយើងមានទឹកចិត្តថតអីចឹងណាក៏មានបងប្អូននៅខាងនឹងជួយមកជួយញ៉ាំអីគាត់ចឹងណាបងប្អូននៅខាង
អីសុកសុកែនណាសុកែនសុកកងមាសខេត្តកំពង់ចាមនេះបាទបងប្អូនអីក៏មានដែរមានច្រើនមុខ KTV គ្រូសាក៏មានអីក៏មានដែរបាទកញ្ចក់ម៉ែអែមតោះញ៉ាំអត់អស់ហើយខ្ចប់ទៀតបាទហើយថ្ងៃនេះបងប្អូនស្រីចេញលុយអើយបងប្អូនទៅញ៉ាំម្នាក់ម្ដង2ដបលេងបាក់ឡានផ្ទះវិញបាទអត់ញ៉ាំច្រើនទេហើយបានបងប្អូនស្រីចេញលុយឲ្យថ្ងៃនេះអរគុណបងស្រីចេញលុយឲ្យថ្ងៃនេះតកែហាងគេព្រីមហូបប្រហែលមុខឲ្យទៀតយីយ៉ាងនេះខ្ញុំបន់ម្លេះហើយក៏ឲ្យក៏បន់ម្លេះខ្ញុំបាទខ្ចប់ទៀតថតឲ្យបងប្អូនមើលទៀតញ៉ាំអត់អស់ខ្ញុំខ្ចប់ទៅផ្ទះទៀតយីបងប្អូនមិនធម្មតារបស់គេហ្វ្រីឲ្យណាពិសេសតែមានតម្លៃថ្លៃថ្លានណាយើអើយបងប្អូនឯងមកដាក់ខ្ចប់ទាំងអស់យកទៅផ្ទះយីបងប្អូនញ៉ាំអត់អស់ទុកទៅអីខ្ចប់ទៅផ្ទះទៀតបាទយីមែនហេងហេងបងប្អូនអើយហេងហេងមែនតើបន់ជួយភ្លាមត្បងអឺ